បាទសូមគោរពជ្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញវីដេអូមួយបាទតើតើនឹងការចិញ្ចឹមកែបបាទហើយនឹងមកឆ្លើយសំណួរបងប្អូនមួយចំនួនដែលបានសួរថាតើកែប1000ក្បាលវាស៊ីចំណីអស់ប្រមាណបាទក្នុងចំណីកែប1000ក្បាលគឺវាស៊ីអាចស៊ីចន្លោះពី3ការុងទៅ3ការុងកន្លះបាទក្នុងកែប1000ក្បាលហើយយើងបានទម្ងន់ហ្នឹងអាច6 1គីឡូបាទ6 7 1គីឡូឬក៏6 1គីឡូបាទអញ្ចឹងក្នុងកែ1000ក្បាលវាស៊ីអស់ប្រហែលជាប៉ុណ្ណឹងបងប្អូនបាទអញ្ចឹង1ការុង25គីឡូអញ្ចឹង3ការុងវា75គីឡូចន្លោះពី75គីឡូទៅ85គីឡូអីហ្នឹងឯងបងប្អូនបាទវាមិនអស់ដល់100គីឡូទេភាសាកូនកែបងប្អូនយកពីខ្ញុំទៅគឺអាយុវា40ថ្ងៃហើយបាទ45ថ្ងៃ40ថ្ងៃទៅ45ថ្ងៃ1 300បងប្អូនបាទអានេះទៅហុំប៉ិនមេដៃបាទអានេះទៅហុំប៉ិនមេជើងនេះខ្ញុំទុកពូជបាទខ្ញុំទុកពូជនេះខ្ទង់រយៈពេលមួយអាទិត្យទេបងប្អូនឡើងប៉ិនមេជើងហើយអានេះក៏ត្រូវស៊ីចំណី4លីតែខ្ញុំអត់ទាន់បានទិញចំណី4លីយកមកដាក់វាស៊ីទេទៅលើខ្ញុំដាក់3លីរៀងតូចអានេះ3លីល្មមបាទអញ្ចឹងបងប្អូនយកទៅដាក់3លីខ្ទង់10ថ្ងៃទៅចាំបងប្អូនដូរ4លីបាទស៊ី3លីអស់ខ្ទង់ពី10គីឡូទៅ15គីឡូបងប្អូនដូរទៅ4លីរយៈពេល10ថ្ងៃហ្នឹងគឺមួយថ្ងៃវាអាចស៊ីចន្លោះពី1គីឡូទៅ1គីឡូកន្លះដោយសារវានៅតូចចេះទេបងប្អូនបាទវាមិនអាចស៊ីដល់1គីឡូកន្លះទេគឺវាអាចចន្លោះពី1គីឡូហ្នឹងឯងថា1គីឡូទៅ1គីឡូកន្លះចុះព្រោះតាមអាស្រ័យតាមបងប្អូនដាក់ចំណីវាដែរតូចចេះខ្ញុំដាក់មួយថ្ងៃ4ដងបងប្អូនបាទអញ្ចឹងមួយពេលវាអស់អាចស៊ីចំណី3លីអស់អាច3ខាំទៅ4ខាំទេបាទអញ្ចឹងមួយថ្ងៃវាអាចអស់1គីឡូចុច2បាទទៅ1គីឡូកន្លះអញ្ចឹងបងប្អូនគុណទៅ2ខែរយៈពេល60ថ្ងៃតើវាអស់ប្រមាណគីឡូបាទហើយខ្ទង់75គីឡូអីហ្នឹងឯងបាទបងប្អូនអាចចាប់លក់បានហើយបងប្អូនចង់គណនាប្រមាណអីផ្សេងដូចជាឧទាហរណ៍កែ500អីបងប្អូនគណនាតាមនឹងទៅបាទគឺវាអត់មានអីពិបាកទេនេះក៏ខ្ញុំលើកឧទាហរណ៍ក្នុងចំនួន1000ក្បាលបាទប៉ុន្តែនៅពេលដែលវាធំជាងហ្នឹងវាអាចស៊ីអស់ច្រើនជាងហ្នឹងបងប្អូនបាទចំណី4លីអញ្ចឹងវាអាចខ្ទង់10ថ្ងៃវាអាចអស់15គីឡូអីចឹងទៅបាទចាំមួយថ្ងៃវាអាចស៊ី1គីឡូកន្លះបាទឡើងហើយ1គីឡូកន្លះបាទហើយបើសិនជា6លីអាចអស់រយៈពេល20ថ្ងៃហ្នឹងយើងអាចអស់1បេទៅ1បេកន្លះបាទអញ្ចឹងវាអាចអស់20ចន្លោះពី25គីឡូទៅ30បាទ30គីឡូអីហ្នឹងឯងបាទចឹងមួយថ្ងៃវាអាចស៊ីចន្លោះពី2គីឡូទៅហើយបាទដោយសារវាធំបាទមួយថ្ងៃវាអាចស៊ីអស់1គីឡូ2គីឡូទៅ2គីឡូកន្លះបាទចំពោះស៊ីចំណី6លីចឹងពេលស៊ីចំណី6លីរយៈពេល20ថ្ងៃនឹងហើយវាចូលមួយខែ10ថ្ងៃហើយចឹងបងប្អូនអាចដាក់8លីក៏បានដែរចន្លោះហ្នឹងអាចដាក់8លីបានហើយចឹង8លីបងប្អូនដាក់រយៈពេល10ថ្ងៃទៀតបងប្អូនអាចចាប់បានខ្លះហើយបងប្អូនបាទឬបងប្អូនដាក់ចំណី6លីរយៈពេល1ខែក៏បានដែរចឹងយើងអាចចាយចំណី6លីហ្នឹងខ្ទង់1បេទៅ1បេកន្លះហ្នឹងបាទឬក៏អាចលោតដល់2បេបាទចឹង3លីនឹង3លីនឹង4លីយើងថាចំណាយអស់1បេហើយ6លីយើងអាចថា1បេកន្លះទៅ2បេទៀតបាទ8លីយើងអាចចំណាយខ្ទង់កន្លះបេទៀតបាទគុណទៅវាខ្ទង់3បេទៅ3បេកន្លះហ្នឹងឯងតែมันប្រកាសថាជាក់ស្ដែងប៉ុណ្្នឹងទេបងប្អូនអាស្រ័យទៅលើបងប្អូនដាក់ចំណីដែរបាទពេលខ្លះបងប្អូនដាក់ច្រើនជ្រុលទៅធ្វើយើងខាតចំណីកែវាអត់ស៊ីទេកែវាស៊ីសល់អីចឹងទៅវាខាតចំណីយើងទេបាទចឹងវាសល់ចោលសល់អីចឹងទៅបាទចឹងអាស្រ័យការដាក់ចំណីរបស់បងប្អូនដែរជាក់ស្ដែងមើលថា
កែបនោះវាស៊ីចំនួនប៉ុណ្ណាប្រមាណប៉ុណ្ណាបាទគឺយើងសំខាន់លើបងប្អូនអ្នកនេះខ្លួនឯងទេបងប្អូនបាទអានេះគាត់តែជាការប៉ានស្មានបាទជាការប៉ានស្មានរបស់ខ្ញុំដែលធ្លាប់ចិញ្ចឹមកន្លងមកទេបាទគឺវាចន្លោះប្រហែលប៉ុណ្ណឹងបាទចឹងបងប្អូនក្នុង 1000 ក្បាលហ្នឹងចំណាយអស់ចំណៃ3ក្រុងកន្លះហ្នឹង3ក្រុងកន្លះហ្នឹងបងប្អូនអាចបានកង្កែបសាច់ចន្លោះពី100គីឡូ150គីឡូឡើងបងប្អូនបាទហើយវីដេអូនេះក៏អត់មានអីនិយាយទៀតដែរបងប្អូនបាទរៀបរាប់ទៀតដែរដោយសារវានិយាយវីដេអូនេះវែងដែរហើយអញ្ចឹងបងប្អូនមានចងល់អីបន្ថែមបាទបងប្អូនអាចតំណខលសួរបានបាទអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទអរគុណ